សួស្តីនេះគឺជាអេពីសូតទី2អេពីសូតទី1គឺខ្ញុំធ្វើបានខ្លីដោយសារតែខ្ញុំអត់សូវមានពេលធ្វើវីដេអូច្រើនទេដូច្នេះហើយគឺធ្វើបានខ្លីមែនទែនប៉ុន្តែនៅក្នុងអេពីសូតទី2នេះគឺយើងព្យាយាមធ្វើឲ្យបានវែងដើម្បីឲ្យអ្នកនរគ្នាស្ដាប់ឲ្យបានច្រើនអេពីសូតទី2នេះគឺខ្ញុំលើកយកបទបញ្ញត្តិទី2យកមកនិយាយហើយបទបញ្ញត្តិទី2ហ្នឹងគឺគេបានសរសេរថាកុំផ្ដល់ទំនុកចិត្តទៅលើមិត្តភ័ក្តិខ្លាំងពេកហើយមួយទៀតនឹងចូលរៀនពីរបៀបប្រើប្រាស់សត្រូវចំពោះសភៅ The 48 Level of Power នេះគឺភាគច្រើនអ្នកដែលគាត់ចូលចិត្តអានគឺគាត់ស្គាល់ហើយអ្នកដែលសរសេរសភៅហ្នឹងគឺលោក Robert Greene ហើយលោក Robert Greene គឺគាត់មានភាពល្បីល្បាញដោយសារសភៅហ្នឹងខ្លាំងមែនទែនភាគច្រើនក្នុងសភៅហ្នឹងគឺគេឲ្យយើងអានហើយគេអាចផ្លាស់ប្ដូរគំនិតឬក៏យើងអាចផ្លាស់ប្ដូរគំនិតនៅអ្វីដែលយើងបានគិតអវិជ្ជមានមកលើខ្លួនឯងឬក៏យើងបានគិតកន្លែងតាណាដែលយើងខ្វះខាតឬក៏យើងមិនទាន់មានចំណុចដែលយើងចង់បានឲ្យយើងផុសឡើងដើម្បីឲ្យយើងកែប្រែនៅគំនិតរបស់យើងខ្លះសេចក្តីវិនិច្ឆ័យដែលគេបានសរសេរនៅក្នុងបទបញ្ញត្តិទី2ហ្នឹងគេបាននិយាយថាត្រូវចេះប្រយ័ត្នប្រយែងចំពោះមិត្តភ័ក្តិរបស់ខ្លួនពួកគេនឹងក្បត់អ្នកយ៉ាងឆាប់រហ័សព្រោះពួកគេងាយនឹងកើតចិត្តចំណែននឹងអ្នកណាស់ពួកគេក៏នឹងប្រែជាលេងចេះក្រែងចិត្តអ្នកនិងកេងប្រវ័ញ្ចពីអ្នកវិញផងបន្ទាប់មកទៀតគេបានឲ្យយើងនឹងចូលរកមិត្តចាស់គេហៅថា old friend ណាបន្ទាប់មកហៅគាត់មកធ្វើការជំនួសយើងវិញហើយពួកគេនឹងស្មោះត្រង់នឹងអ្នកជាងមិត្តភ័ក្តិរបស់អ្នកអ្វីបិទពួកគេមានអ្វីជាច្រើនដែលត្រូវបង្ហាញឲ្យបានឲ្យអ្នកបានឃើញតាមពិតទៅអ្នកមានរឿងច្រើនណាស់ដែលត្រូវតែភ័យខ្លាចចំពោះមិត្តភ័ក្តិរបស់អ្នកជាជាងសត្រូវរបស់អ្នកទៅទៀតបើគ្មានសត្រូវទេចូលរិះរកវិធីបង្កើតពួកគេឡើងមកឲ្យបានចំពោះគំនិតរបស់ខ្ញុំគឺសក្តីវិនិច្ឆ័យមួយហ្នឹងខ្ញុំឲ្យ70លើ50មានន័យថា70លើ100ដោយសារតែកន្លែងខ្លះគឺត្រូវមែនទែនតែកន្លែងខ្លះទៀតគឺវាហាក់បីដូចជារឿងផ្ទុយដោយសារតែធម្មតាទេមិត្តភ័ក្តិមិនថាអ្នកទាំងអស់គ្នាឬក៏ខ្ញុំភាគច្រើនតែងតែមានមិត្តម្នាក់ឬក៏2នាក់ដែលគេហៅថាមិត្តស្លាប់រស់ហ្នឹងណាមិត្តស្លាប់រស់គឺគាត់មិនដែល focus ទៅលើភាពចំណេញពីយើងទេគាត់មិនដែលទៀមទាពេលខ្លះគាត់អត់ដែលទៀមទាអ្វីពីយើងទេអ្វីដែលគាត់ទៀមទាគាត់ចង់បានពីយើងតែមួយមុខគាត់គឺសេចក្តីស្មោះត្រង់ជាមួយគាត់ហើយរាប់អានគាត់បានយូរជាងមិត្តដតីឬក៏អាចនិយាយថារាប់អានគាត់អស់មួយជីវិតតែម្ដងកន្លែងហ្នឹងការក្បត់មិត្តភ័ក្តិនិងមិត្តភ័ក្តិវាជារឿងធម្មតាហើយសម្រាប់សង្គមបច្ចុប្បន្នហ្នឹងណាហើយអ្វីដែលក្បត់អ្វីដែលកុហកអ្វីដែលលាក់បាំងយើងធម្មតាទេគឺយើងបានមើលឃើញបន្ទាប់ពីពេលដែលគេកុហកឬក៏ក្បត់យើងហើយអញ្ចឹងដូចខ្ញុំធ្លាប់គិតហើយអ្នកនរគ្នាក៏ធ្លាប់គិតដែរថាអាកំបាំងវាមានទេនៅលើលោកលុះត្រាតែយើងកុំធ្វើមិត្តភ័ក្តិខ្លះគឺគាត់ក្បត់យើងដោយសារតែសេចក្តីច្នៃធម្មតាសេចក្តីច្នៃគឺធ្វើឲ្យមនុស្សអត់ស្កប់ស្កល់ទេធ្វើឲ្យគាត់មានអារម្មណ៍មួយថាគាត់មិនទាន់គ្រប់គ្រាន់ស្មើយើងឬក៏គាត់មិនទាន់មានអ្វីដែលអាចលើសយើងបានពេលនោះគឺគាត់អាចនឹងកុហកយើងឬក៏ក្បត់យើងបានហើយអញ្ចឹងបើអ្នកទាំងអស់គ្នាមានមិត្តភ័ក្តិប្រភេទហ្នឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែពិចារណាឡើងវិញយើងមិនអាចវិនិច្ឆ័យថាគេល្អជាមួយយើង 100% ទេឬក៏មិនអាចវិនិច្ឆ័យថាគេប្រកាសជាអាក្រក់ដាក់យើង 100% ដែរអ្វីដែលយើងមើលឃើញគឺយើងសិក្សាស្វែងយល់ជាក់ស្ដែងអំពីយើងហើយនឹងគាត់បានយើងអាចវិនិច្ឆ័យទៅលើរឿងនឹងបានខ្ញុំអត់ចង់ឲ្យបងប្អូនកាត់ទៅលើរឿងនឹងលឿនពេកទេសូមឲ្យបងប្អូនពិនិត្យហើយចាក់ពិចារណាមុនសិនតម្រាំតែយើងសម្រេចចិត្តថាគាត់ជាមនុស្សបែបណាចាំយើងគិតតាមអ្វីដែលយើងមើលឃើញនិងទង្វើរបស់គាត់មកលើយើងសម្រាប់សត្រូវវិញហ្នឹងហើយសត្រូវគឺជាសត្រូវហើយប៉ុន្តែมันប្រកាសថាសត្រូវมันអាចខ្លាចជាមិត្តទេសត្រូវក៏អាចខ្លាចជាមិត្តដែរសត្រូវខ្លះគ្រាន់តែជាសត្រូវបេះដូងទេតែសត្រូវខ្លះទៀតគឺសត្រូវហិរញ្ញវត្ថុអាចនិយាយថាសត្រូវក្នុងមុខជំនួញរ៉ូស៊ីឬក៏ធ្វើការអីផ្សេងៗចឹងសត្រូវបែបហ្នឹងខ្ញុំគិតថាបងប្អូនគួរតែប្រុងប្រយ័ត្នសត្រូវបែបរ៉ូស៊ីធ្វើការឬក៏ business អីធំៗហ្នឹងដោយសារតែសត្រូវបែបហ្នឹងគឺគេអត់ចង់ឃើញយើងល្អទេគេអត់ចង់ឃើញយើងហ្នឹងមានបានឬក៏លេចធ្លោជាងគេទេសត្រូវប្រភេទហ្នឹងគឺបងប្អូនគួរតែប្រយ័ត្នឲ្យមែនទែន
នៅក្នុងសក្តីវិនិច្ឆ័យគេឲ្យយើងនឹងស្វែងរកសត្រូវចាស់ឬក៏សត្រូវទាំងអស់ហ្នឹងឲ្យមកធ្វើការជាមួយយើងវិញសម្រាប់ខ្ញុំគិតថាដូចជាមិនបាច់ទេព្រោះអីគ្មានអ្នកណាអាចធ្វើការជាមួយសត្រូវដែលយើងមិនបានចូលចិត្តឬក៏ស្រឡាញ់បានល្អទេខ្ញុំគិតថាអារម្មណ៍មួយហ្នឹងមិនថាខ្ញុំឬក៏អ្នកទាំងអស់គ្នាទេវាហាក់បីដូចជាទទួលយកអត់តាន់បានឬក៏ទទួលយកអត់បានប៉ុន្តែសួរថាកន្លែងហ្នឹងល្អអត់ខ្ញុំគិតថាល្អសភៅគេបានសរសេរមកគឺល្អកន្លែងហ្នឹងគឺល្អមែនប៉ុន្តែសម្រាប់អារម្មណ៍បងប្អូននៅពេលដែលបងប្អូនឃើញមនុស្សម្នាក់ដែលបងប្អូនកំពុងតែស្អប់លេចមុខមកនៅក្នុងក្រុមហ៊ុនបងប្អូនកំពុងតែធ្វើហើយមួយទៀតមនុស្សដែលបងប្អូនកំពុងតែស្អប់ឬក៏មនុស្សដែលបងប្អូនកំពុងតែមិនចង់ឃើញបែរជាឃើញកន្លែងហ្នឹងខ្ញុំគិតថាពិបាកធ្វើអារម្មណ៍មែនទែនអញ្ចឹងបើយើងឲ្យយកពួកគាត់ឬក៏យើងទៅនិយាយជាមួយពួកគាត់បែបអាចនិយាយថាបែប business ឬក៏លក្ខណៈថាចង់ប្រើឬក៏យើងយកគាត់មកធ្វើជាដែលឆ្វេងដៃស្ដាំរបស់យើងហ្នឹងខ្ញុំគិតថាកន្លែងហ្នឹងគឺពិបាកខ្លាំងណាស់ដោយសារតែយើងគឺជាខ្លួនយើងអត់ចង់ឲ្យមនុស្សដែលយើងស្អប់ហ្នឹងមកដឹងអំពីការងាររបស់យើងមកដឹងអំពីរឿងរបស់យើងទេអ្នកដែលគួរលាក់គឺយើងគួរតែលាក់អ្នកដែលយើងគួរតែចំហយើងគួរតែចំហព្រោះកន្លែងហ្នឹងជាធម្មជាតិរបស់យើងបន្តមកទៀតសក្តីវិនិច្ឆ័យគេបាននិយាយតថាតាមពិតទៅអ្នកមានរឿងច្រើនណាស់ដែលត្រូវភ័យខ្លាចចំពោះមិត្តភ័ក្តិរបស់អ្នកជាជាងសត្រូវអ្នកទៅទៀតបើអ្នកគ្មានសត្រូវទេចូលរិះរកវិធីដើម្បីបង្កើតពួកគេឡើងមកឲ្យបានសម្រាប់ខ្ញុំមិត្តភ័ក្តិរឿងដែលភ័យខ្លាចព្រួយបារម្ភគឺវាតែងតែមានហើយប៉ុន្តែយើងមិនអាចព្រួយបារម្ភពេកទេយើងមិនអាចភ័យខ្លាចចំពោះគាត់ពេករហូតដល់ថ្នាក់បាត់បង់មិត្តភាពទេនៅពេលដែលយើងធ្វើរឿងអីមួយយើងប្រើអារម្មណ៍ពេករបស់យើងទៅធ្វើមានន័យថាយើងហើយនឹងគាត់កំពុងតែបានដកគម្លាតគ្នាណាគម្លាតនៅក្នុងការរាប់អានឬក៏ដកគម្លាតនៅក្នុងការទុកចិត្តកន្លែងតាណាមួយដែលធ្វើឲ្យយើងមានអារម្មណ៍ថាភ័យខ្លាចចំពោះគាត់បន្តមកទៀតគេបានសរសេរថាបើអ្នកគ្មានសត្រូវទេចូលរិះរកវិធីបង្កើតពួកគេឡើងមកឲ្យបានកន្លែងទៅនេះខ្ញុំគិតថាសង្គមបច្ចុប្បន្នខ្ញុំជឿថាគ្មានអ្នកណាដែលចង់បង្កើតសត្រូវទេមិនថាខ្ញុំមិនថាអ្នកទាំងអស់គ្នាទេគឺអត់ចង់បង្កើតសត្រូវតែម្ដងដោយសារតែនៅពេលដែលយើងបង្កឲ្យមានបញ្ហាឬក៏យើងធ្វើឲ្យមានបញ្ហាអីមួយអ្នកទាំងអស់គ្នាក៏ដូចជាខ្ញុំគឺតែងតែអនុគ្រោះនៅអ្នកដែលមានបញ្ហាឬក៏បង្កើតនៅកំហុសតូចឬក៏ធំអីមួយអញ្ចឹងបើសិនជាយើងឃើញគាត់មានបញ្ហាហើយយើងទៅស្អប់គាត់ឬក៏យើងទៅស្ដីឲ្យគាត់លក្ខណៈថាទៅលើកទី1បញ្ហាលើកទី1យើងស្ដីឲ្យលក្ខណៈថាដូចរឿងហ្នឹងវាធំណាស់អញ្ចឹងដូចរឿងហ្នឹងវាគួរតែស្ដីបន្ទោសណាស់អញ្ចឹងបន្ទាប់មកពេលហ្នឹងគឺគាត់ចាប់ផ្ដើមស្អប់គ្នាអាហ្នឹងគេចាប់ផ្ដើមមានសត្រូវហើយសត្រូវខ្ញុំគិតថាដូចជិះវាងបានក៏ជិះទៅអ្នកទាំងអស់គ្នាកុំគួរបង្កើតសត្រូវអីព្រោះសង្គមបច្ចុប្បន្នគេរកតែ friendly ទេគេរកតែមិត្តភ័ក្តិទេទោះមិត្តភ័ក្តិហ្នឹងចំណេញឬក៏ខាតក៏ដោយមានមិត្តប្រសើរជាងមានសត្រូវអាហ្នឹងសម្រាប់គំនិតរបស់ខ្ញុំចុះបើសិនជាមានសត្រូវវិញតើយើងគួរធ្វើបែបណាបើសិនជាមានសត្រូវវិញបងប្អូនគួរតែធ្វើអារម្មណ៍ឲ្យនឹងណូទី1ទី2បងប្អូនគួរតែនិយាយស្ដីឬក៏បងប្អូនធ្វើអីត្រូវតែប្រុងប្រយ័ត្នព្រោះអីសត្រូវរបស់យើងគឺជាអ្នកដែលចាប់កំហុសយើងមិនថាសត្រូវរបស់យើងឬក៏មិត្តរបស់យើងទេកំហុសតើកាលណាយើងមានកំហុសគឺគេចាប់ហើយគ្រាន់តែថាការប្រុងប្រយ័ត្នរបស់យើងចំពោះអ្នកណាមួយគឺប្រុងប្រយ័ត្នបែបណាតែប៉ុណ្្នឹងឯងបើសិនជាមានសត្រូវនៅធ្វើការជាមួយបងប្អូនគួរតែប្រយ័ត្នឲ្យបានខ្ពស់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងហើយបើសិនជាប្រើប្រាស់គេតើយើងគួរប្រើប្រាស់បែបណាយើងគួរតែប្រើប្រាស់នៅក្នុងន័យត្រជាក់អាចនិយាយថាត្រជាក់ដូចទឹកអញ្ចឹងបងប្អូនអាចប្រើគាត់លក្ខណៈបច្ចេកទេសទៅបងប្អូនអាចប្រាប់គាត់លក្ខណៈបច្ចេកទេសទៅដែលបងប្អូនមានអញ្ចឹងនៅពេលដែលបងប្អូនប្រាប់ឬក៏ប្រើគាត់នៅក្នុងភាសាបច្ចេកទេសមួយឬក៏យកការងារទៅប្រើពេលនោះគឺគាត់អាចប្រកែកបានទេហើយមួយទៀតគឺគាត់អាចខឹងឬក៏ស្អប់យើងបានទេពេលនោះគឺគាត់ត្រូវតែធ្វើអញ្ចឹងកន្លែងនេះគឺជាចំណុចចុងក្រោយនៃបទបញ្ញត្តិទី2ហើយគេបានសរសេរនៅក្នុងសភៅថាទាញយកផលប្រយោជន៍ពីសត្រូវរបស់ខ្លួនកន្លែងនេះគេចង់ឧទាហរណ៍រឿងមួយឲ្យយើងបានយល់គេនិយាយពីរឿងស្ដេច Hero
ស្ដេច hero ហ្នឹងធ្លាប់បាននិយាយទៅកាន់ខ្មាំងសត្រូវរបស់ទ្រង់ត្បិតពួកគេបានប្រាប់ទ្រង់ថាទ្រង់មានក្លិនដង្ហើមស្អុយឯព្រះបវរនោះទ្រង់ស្រាប់តែប្រែជាព្រះハរតីក្រៀមក្រំនៅពេលមួយរំពេចហ្នឹងនៅពេលហ្នឹងទ្រង់ស្ទុះបញ្ញាមករាជវាំងវិញដើម្បីស្ដីបន្ទោសទៅលើមហេសីរបស់គាត់តើមកពេលអ្វីបានធ្វើឲ្យគាត់ហ្នឹងមានក្លិនស្អុយហើយមានបញ្ហាអីដែរសម្រាប់មហេសីក៏បានឆ្លើយតបទៅនឹងទ្រង់វិញថាវាជារឿងធម្មតាទេសម្រាប់មនុស្សប្រុសទាំងអស់គឺសិតតែមានក្លិនដង្ហើមស្អុយអញ្ចឹងទាំងអស់អញ្ចឹងកន្លែងទៅហ្នឹងគេចង់និយាយថាអ្នកដែលផ្ដល់ចម្លើយឲ្យយើងគឺជាសត្រូវរបស់យើងគឺប្រាប់នៅរឿងរបស់យើងដែលយើងធ្វើខុសដែលយើងមិនល្អគឺសត្រូវយើងតែងតែបង្ហាញថាយើងធ្វើខុសឬក៏យើងកំពុងតែខ្វះខាតកន្លែងតាណាមួយសម្រាប់មិត្តភ័ក្តិឬក៏អ្នកចិត្តស្និទ្ធរបស់យើងមិនប្រកាសថាគេប្រាប់ទេពេលខ្លះគេប្រាប់ទៅក៏យើងមានអារម្មណ៍អត់សប្បាយចិត្តអញ្ចឹងកន្លែងហ្នឹងវាធ្វើឲ្យយើងហ្នឹងវាមានវិវាទអញ្ចឹងអ្នកដែលអាចប្រាប់យើងបានគឺជាសត្រូវរបស់យើងអញ្ចឹងកន្លែងហ្នឹងក៏មានគុណប្រយោជន៍ដែរអញ្ចឹងចំពោះវីដេអូមួយនេះខ្ញុំគិតថាអេពីសូតទី2ខ្ញុំត្រូវបញ្ចប់ប៉ុណ្្នឹងហើយចាំយើងជួបគ្នានៅអេពីសូតទី3ទៀតអេពីសូតក្រោយៗយើងនឹងជួបគ្នាបន្តទៀតអញ្ចឹងចាំជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអរគុណអ្នកនរគ្នាជួបគ្នាវីដេអូក្រោយ